4រថយន្តដឹកឈើរបស់មេអក្រិតកម្មព្រៃឈើលោកកៅភិរមនិងលោកកៅភិរិទ្ធនៅតែបន្តលួចដឹកជញ្ជូនចេញពីតំបន់ទឹកដីស្រុកអរ៉ាល់មកទីរួមខេត្តកំពង់ស្ពឺស្ទើរតែជារៀងរាល់ថ្ងៃខេត្តកំពង់ស្ពឺជារៀងរាល់ថ្ងៃគេសង្កេតឃើញថាក្រុមឈ្មួញនៅតែបន្តលបលួចដឹកជញ្ជូនឈើប្រណិតចេញពីទឹកដីស្រុកអរ៉ាល់តាមរថយន្តស្ទើរតែជារៀងរាល់ថ្ងៃបើទោះបីនាពេលកន្លងទៅថ្មីៗនេះមានការចាប់បង្ក្រាបពីសំណាក់ខាងមន្ត្រីជំនាញយ៉ាងណាក៏ហាក់បីដូចជាគ្មានប្រសិទ្ធភាព 100% នោះទេជាក់ស្ដែងនៅព្រឹកថ្ងៃទី18ខែតុលាឆ្នាំ2022នេះមានក្បួនរថយន្តដឹកឈើរបស់ថៅកែភិរិទ្ធនិងប្អូនប្រុសបង្កើតរបស់លោកថៅកែកៅភិរមចំនួន2គ្រឿងដឹកប្រភេទឈើខ្លំបានធ្វើដំណើរចេញពីចំណុចរមាំងសកាត់តាមចំណុចផ្សារជុំឆ្ពោះមកតាមមុខសាលាស្រុកអរ៉ាល់ផ្លូវជាតិលេខ41ក្នុងដំណើរយកមកស្ទប់ទុកបន្តនៅទីរួមខេត្តកំពង់ស្ពឺដើម្បីចែកចាយបន្តនៅរាជធានីភ្នំពេញមេអក្រិតកម្មព្រៃឈើទាំងពីរអ្នកបងប្អូនខាងលើត្រូវបានមហាជនចាត់ទុកថាជាអធិរាជជើងខ្លាំងក្នុងទឹកដីខេត្តកំពង់ស្ពឺខណៈវាសនាបុគ្គលទាំងពីរអ្នកបងប្អូនខាងលើនេះពុំមានសមត្ថកិច្ចនឹងមន្ត្រីជំនាញណាហ៊ានធ្វើការបង្ក្រាបឬផ្ដន់ទារទាស់តាមផ្លូវច្បាប់នោះទេក្នុងនោះក៏មានមតិលើកឡើងដែរថាប្រសិនបើសមត្ថកិច្ចនឹងមន្ត្រីជំនាញនៅតែបន្តបណ្ដេតបណ្ដោយឲ្យលោកកៅភិរមនិងកៅភិរិទ្ធនៅតែបន្តធ្វើសកម្មភាពលួបលួចដឹកជញ្ជូនឈើចេញពីតំបន់ដែនជំរកទៀតនោះវិនិច្ឆ័យកម្មព្រៃឈើនិងបាត់បង់ក្រមស្នាដៃពីអ្នកបងប្អូននេះចាក់ជាមិនខានខណៈរាជរដ្ឋាភិបាលនិងស្ថាប័ននានាកំពុងប្រយុទ្ធប្រឆាំងចូលរួមការពារស្ដារថែរក្សាព្រៃឈើឡើងវិញដើម្បីទុកជាសម្បត្តិជាតិដ៏មានតម្លៃជាការសំណូមពររបស់មតិមហាជនបានធ្វើការស្នើសុំកិច្ចអន្តរាគមន៍ពីលោកនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងឯកឧត្តមវីសំណាងអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺសូមមានវិធានការផ្លូវច្បាប់ទៅលើបុគ្គលឈ្មោះកៅភិរមនិងកៅភិរិទ្ធដែលជាមេអូក្រិតកម្មបំផ្លាញព្រៃឈើដ៏ធំចាស់ពុសាប្រចាំក្នុងទឹកដីខេត្តកំពង់ស្ពឺមកធ្វើការផ្ដន់ទារទោសទៅតាមផ្លូវច្បាប់ដើម្បីចាត់ទុកជាគំរូដល់បុគ្គលផ្សេងទៀតកុំឲ្យយកតម្រាប់តាមបុគ្គលទាំងពីរអ្នកខាងលើដោយឯកឧត្តមអភិបាលខេត្តធ្លាប់បានធ្វើការប្រមានទៅលើក្រុមអក្រិតកម្មព្រៃឈើថាខេត្តកំពង់ស្ពឺពុំមែនជាទីកន្លែងពួនសំងំលបលួចប្រព្រឹត្តបទល្មើសព្រៃឈើនោះទេ